ចឹងអ្នកនរអគ្នាប្រហែលជាចង់ដឹងឲ្យថាតើថ្នាំប៉ារ៉ាសេតាមុលនឹងក្នុងមួយថ្ងៃយើងអាចប្រើបានប្រមាណដងហើយកម្រិតណាដែលយើងប្រើទៅវាធ្វើឲ្យយើងនឹងពុលពីព្រោះថាអ្នកខ្លះគាត់សួរថានៅពេលដែលគាត់ក្តៅខ្លួនគាត់លេបមួយគ្រាប់អញ្ចឹងទៅស្រាប់តែបានប្រហែលជា1ម៉ោង2ម៉ោងគាត់ក្តៅទៀតអញ្ចឹងគាត់ចង់ដឹងថាក្នុងករណីដែលគាត់លេបហើយឆាប់ក្តៅអញ្ចឹងតើគាត់អាចលេបម្ដងទៀតបានដែរឬទេអញ្ចឹងតកតងជាមួយនឹងចំនួនដងនៃការលេបថ្នាំប្រភេទប៉ារ៉ាសេតាមុលហ្នឹងខ្ញុំសូមបញ្ជាក់ប្រាប់ឲ្យដឹងទៅថ្នាំហ្នឹងគឺយើងអាចលេបចន្លោះពេលពីការលេបម្ដងទៅលេបម្ដងទៀតហ្នឹងគឺចន្លោះពី4ទៅ6ម៉ោងម្ដងអញ្ចឹងបើសិនជាយើងលេបម្ដងទៅឃើញថាអត់សូវក្តៅទេបើន័យថាលេបទៅវាអាចត្រជាក់ខ្លួនបានយូរអញ្ចឹងយើងលេបមួយថ្ងៃទៅ3ដងបានហើយបើន័យថា8ម៉ោងយើងលេបម្ដងប៉ុន្តែបើសិនជាយើងលេបទៅស្រាប់តែបានប្រហែលជា3 4 5ម៉ោងអីវាក្តៅទៀតអញ្ចឹងយើងអាចលេបមួយថ្ងៃបាន4ដងប៉ុន្តែក្នុងម្ដងគឺត្រូវកំលៀតគ្នាយ៉ាងតិចណា5ទៅ6ម៉ោងអានោះក្នុងករណីហ្នឹងប៉ុន្តែបើសិនជាយើងលេបអញ្ចឹងហើយនៅតែក្តៅទៀតទៅបត់ជាប់ទៀតអញ្ចឹងយើងអាចលេបមួយថ្ងៃនឹងអាចបាន6ដងក៏បានដែរបានន័យថា4ម៉ោងយើងលេបម្ដងបានន័យថាពេលដែលយើងលេបម្ដងនៅពេលហ្នឹងអញ្ចឹងទៅស្រាប់តែរយៈពេល3ទៅ4ម៉ោងក្រោយក្តៅទៀតអញ្ចឹងយើងអាចលេបបានទៀតប៉ុន្តែជាទូទៅគឺយើងមិនដែលប្រើលើសពី4ដងក្នុងមួយថ្ងៃទេអាហ្នឹងបានន័យថាជាធម្មតាយើងប្រើតែ3ដងក្នុងមួយថ្ងៃឬក៏4ដងក្នុងមួយថ្ងៃទេហើយអាហ្នឹងតកតងជាមួយនឹងចំនួនដងដូចខ្ញុំបញ្ជាក់អញ្ចឹងគឺយើងអាចប្រើបានចន្លោះ4ម៉ោងម្ដងឬក៏5ម៉ោងម្ដងឬក៏6ម៉ោងម្ដងទៅ8ម៉ោងម្ដងអញ្ចឹងទៅប៉ុន្តែក្នុងពេលលេបម្ដងអ្នកនរគ្នាត្រូវគិតពីកម្រិតទៀតតើយើងលេបម្ដងហ្នឹងត្រូវមានកម្រិតប្រមាណត្រូវលេបកម្រិតប្រមាណដើម្បីមិនឲ្យលើកម្រិតយ៉ាងតកតងជាមួយនឹងបញ្ហានេះខ្ញុំសូមបញ្ជាក់ថាកម្រិតដែលអាចធ្វើឲ្យយើងពុលឬក៏យើងនិយាយថាលើសកម្រិតក្នុងការលេបក្នុងមួយថ្ងៃហ្នឹងតើមានប្រមាណអញ្ចឹងតកតងជាមួយនឹងចំណុចនេះគឺខ្ញុំបែងចែកជា2ទី1គឺសម្រាប់មនុស្សពេញវ័យយើងទី2គឺសម្រាប់កូនក្មេងសម្រាប់មនុស្សពេញវ័យយើងថ្នាំប៉ារ៉ាសេតាមុលក្នុងមួយថ្ងៃយើងលេបមិនកុំឲ្យលើសពី4ក្រាមកាលណាយើងលេបលើសពី4ក្រាមគឺបណ្ដាលយើងពុលហើយកាលណាយើងពុលវាអាចធ្វើទុកឲ្យអ្នកជំងឺនឹងស្លាប់ឬក៏ក្អួតឬក៏បាត់បង់ស្មារតីអញ្ចឹងទៅអាហ្នឹងគឺតកតងជាមួយនឹងការលើសកម្រិតថ្នាំដែលធ្វើយើងពុលហើយសម្រាប់ក្មេងក៏ដូចគ្នាដែរក្មេងកម្រិតដែលលើសក្នុងការប្រើប្រាស់មួយថ្ងៃហ្នឹងគឺ60មីលីក្រាមក្នុង1គីឡូក្នុងមួយថ្ងៃអញ្ចឹងយើងគន់ទៅកូនយើងប្រមាណគីឡូឧទាហរណ៍ថាកូនយើង10គីឡូអញ្ចឹងយើងយក10គីឡូហ្នឹងគន់ជាមួយនឹង60មីលីក្រាមទៅបន្ទាប់មកយើងនឹងឃើញថាក្នុងមួយថ្ងៃហ្នឹងកូនយើងត្រូវឲ្យប្រមាណអញ្ចឹង60គុណនឹង10វាស្មើនឹង600មីលីក្រាមអញ្ចឹងក្នុងមួយថ្ងៃហ្នឹងបើកូនយើង10គីឡូគឺយើងធ្វើម៉េចឲ្យថ្នាំប៉ារ៉ាសេតាមុលហ្នឹងកុំឲ្យលើសពី600មីលីក្រាមយើងអាចឲ្យត្រឹម600មីលីក្រាមឬក៏ក្រោម600មីលីក្រាមហ្នឹងទៅអញ្ចឹងកូនយើងគឺអត់ពុលទេតកតងជាមួយនឹងកម្រិតក្នុងមួយថ្ងៃអញ្ចឹងសួរថាចុះម្ដងយើងឲ្យប្រមាណសម្រាប់ក្មេងអ្នកនរអគ្នាស្ដាប់ឲ្យតន់ត្រង់ចំណុចហ្នឹងយ៉ាច្រឡំកម្រិតក្នុងមួយថ្ងៃដែលយើងអាចឲ្យខ្ពស់បំផុតឬក៏យើងនិយាយថាកម្រិតដែលយើងឲ្យទៅมันអាចឲ្យពុលប៉ុន្តែកាលណាលើសពីកម្រិតហ្នឹងគឺធ្វើឲ្យពុលអញ្ចឹងគឺ60មីលីក្រាមក្នុង1គីឡូក្នុងមួយថ្ងៃយើងក្នុងមួយថ្ងៃយើងប្រើមិនឲ្យអស់តែ60មីលីក្រាមក្នុង1គីឡូទេអញ្ចឹងកូនយើងមិនគីឡូយើងយកទម្ងន់របស់កូនយើងហ្នឹងគាត់នឹង60គឺឃើញហើយដូចខ្ញុំឧទាហរណ៍អញ្ចឹងថាបើសិនជាកូនយើង10គីឡូអញ្ចឹងយើងគាត់នឹង60វាស្មើនឹង600មីលីក្រាមយើងក្នុងមួយថ្ងៃហ្នឹងយើងឲ្យតែ600មីលីក្រាមនៃថ្នាំប៉ារ៉ាសេតាមុលហ្នឹងទេมันអាចឲ្យលើសនឹងបានទេប៉ុន្តែសួរថាចុះម្ដងពីព្រោះថាក្នុងមួយថ្ងៃហ្នឹងយើងបែងចែកទៀតយើងបែងចែកថាមួយថ្ងៃឲ្យ3ដងមួយថ្ងៃឲ្យ4ដងអញ្ចឹងយើងចង់ដឹងថាម្ដងយើងត្រូវឲ្យប្រមាណបើមួយថ្ងៃយើងឲ្យมันឲ្យលើសពី600មីលីក្រាមហ្នឹងតើម្ដងយើងត្រូវឲ្យប្រមាណកម្រិតថ្នាំប៉ារ៉ាសេតាមុលសម្រាប់ក្មេងគឺគេបែងចែកចន្លោះពី10ទៅ15មីលីក្រាមក្នុង1គីឡូយើងកូនយើងប្រមាណគីឡូឥឡូវទៅថាកូនយើង10គីឡូយើងមកកូនយើង10គីឡូកូនអត់សូវក្តៅទេយើងឲ្យតែ10មីលីក្រាមក្នុង1គីឡូទៅបានហើយយើងយក10គុណនឹង10បានហើយយក10មីលីក្រាមគុណនឹងទម្ងន់កូនយើង10គីឡូយើងវាស្មើនឹង100មីលីក្រាមយើងម្ដងយើងឲ្យប៉ុណ្ណឹងបន្ទាប់មកយើងបែងចែកថាឲ្យមួយថ្ងៃ3ដង4ដងឬក៏5ដងទៅតាមនឹងទៅតែបើសិនជាកូនយើងក្តៅខ្លាំងគឺយើងឲ្យកម្រិត15មីលីក្រាមក្នុង1គីឡូយើងបើកូនយើង10គីឡូយើងយក15មីលីក្រាមហ្នឹងគុណជាមួយនឹង10ទៅវាស្មើនឹង150មីលីក្រាមយើងក្នុងការផ្ដល់ឲ្យម្ដងគឺយើងផ្ដល់ឲ្យ150មីលីក្រាមយើងឲ្យ3ទៅ4ដងចឹងទៅធ្វើម៉េចក្នុងមួយថ្ងៃកុំឲ្យលើសពី600មីលីក្រាមអាហ្នឹងសម្រាប់ក្មេងឲ្យតាន់ឡើយហ្នឹងណាយើងកម្រិតប្រើត្រឹមត្រូវគឺគេប្រើអញ្ចឹងបើសិនជាអ្នកនរអគ្នាស្ដាប់វីដេអូនេះហើយយល់ពីកម្រិតនៃការប្រើត្រឹមត្រូវ
អ្នកនរអគ្នាលេងបារម្ភលេងបារម្ភថាឲ្យប៉ុណ្ណេះខ្លាច់ពុលឲ្យប៉ុណ្ណេះខ្លាច់ខ្វះឲ្យប៉ុណ្ណេះខ្លាច់លើឬក៏យើងចេះតែឲ្យឲ្យទៅអានឹងគឺអាចប៉ះពាល់សុខភាពរបស់ក្មេងអញ្ចឹងបើសិនជាអ្នកនរអគ្នាស្ដាប់វីដេអូនេះតាន់ហើយច្បាស់ជាយល់ហើយអានឹងសម្រាប់ក្មេងណាឥឡូវយើងនិយាយតាក់ទងជាមួយមនុស្សធំម្ដងសម្រាប់មនុស្សធំថ្នាំប៉ារ៉ាសេតាមុលក្នុងមួយគ្រាប់វាមានច្រើនកម្រិតវាអាចក្នុងមួយគ្រាប់នឹងមាន500មីលីក្រាមវាអាចថ្នាំខ្លះក្នុងមួយគ្រាប់នឹងមាន1000មីលីក្រាមអ្នកដែលគាត់ឧស្សាហ៍ប្រើថ្នាំប្រហែលជាគាត់ដឹងច្រើនពីព្រោះថាដូចជាពពួកដូលីប្រានវាមានក្នុងមួយគ្រាប់នោះ500មីលីក្រាមគ្រាប់ខ្លះមាន1000មីលីក្រាមអញ្ចឹងបើសិនជាយើងលេបម្ដង500មីលីក្រាមក្នុងមួយថ្ងៃយើងត្រូវលេបមិនកុំឲ្យលើស2 4ក្រាម4ក្រាមបើយើងគិតជាគ្រាប់ស្មើប្រមាណគ្រាប់បើសិនជាថ្នាំនឹងមួយគ្រាប់500មីលីក្រាមអញ្ចឹងបើសិនជាមួយគ្រាប់វាមានកម្រិត500មីលីក្រាមអញ្ចឹងវាស្មើនឹង8គ្រាប់ទៅហ៎8 5ដុស40ទៅហ៎អញ្ចឹងវា4ក្រាមស្មើនឹង8គ្រាប់នៃថ្នាំប៉ារ៉ាសេតាមុល500មីលីក្រាមតែបើសិនជាថ្នាំនឹងវាមានកម្រិត1000មីលីក្រាមវិញអញ្ចឹងវាស្មើនឹង4គ្រាប់អញ្ចឹងក្នុងមួយថ្ងៃបើសិនជាយើងលេបម្ដង1000មីលីក្រាមអញ្ចឹងយើងលេបធ្វើម៉េចក្នុងមួយថ្ងៃនេះកុំឲ្យលើសពី4ក្រាមឬក៏កុំឲ្យលើសពី4គ្រាប់ឲ្យទាន់ឡើយហ្នឹងណាដើម្បីកុំឲ្យយើងនឹងមានអាការៈពុលដោយសារតែយើងប្រើលើសកម្រិតប៉ុន្តែបើសិនជាយើងប្រើត្រឹមតែ500មីលីក្រាមទេអញ្ចឹងយើងអាចលេបព្រឹកមួយគ្រាប់ថ្ងៃត្រង់មួយគ្រាប់ល្ងាចមួយគ្រាប់ហើយនឹងពាក់កណ្ដាលយប់មួយគ្រាប់ទៀតឬក៏យើងអាចលេបនៅចន្លោះម៉ោងណាមួយទៀតមួយគ្រាប់ទៀតក៏បានដែរបើនេះហើយយើងលេប5គ្រាប់5គ្រាប់បើយើងគិតជាកម្រិតស្មើប្រមាណវាស្មើនឹង2ក្រាមកន្លះទៅហ៎ពីបូតា2គ្រាប់ស្មើ1ក្រាម4គ្រាប់ស្មើនឹង2ក្រាមហើយនឹង1គ្រាប់ទៀត500ទៀតយើងវាស្មើនឹង2ក្រាមកន្លះអញ្ចឹងអត់ទាន់លើសកម្រិតទេព្រោះកម្រិតដែលយើងប្រើខ្ពស់បំផុតក្នុងមួយថ្ងៃគឺរហូតដល់4ក្រាមឬក៏4000មីលីក្រាមហ្នឹងអញ្ចឹងឲ្យទាន់ឡើយហ្នឹងណាអញ្ចឹងកម្រិតនៃការប្រើគឺប្រើអញ្ចឹងទី1គឺយើងត្រូវដឹងថាក្នុងមួយថ្ងៃយើងប្រើប្រមាណដងក្នុងមួយថ្ងៃដើម្បីឲ្យត្រឹមត្រូវហើយនៅក្នុងការផ្ដល់ម្ដងយើងត្រូវដឹងទៀតថាម្ដងហ្នឹងយើងត្រូវផ្ដល់ឲ្យកម្រិតប្រមាណក្នុងការលេបម្ដងតិចដល់ពេលខ្ញុំប្រាប់ថាមួយថ្ងៃអាចលេបបាន5ដង6ដងលេបម្ដង1000មីលីក្រាមអីយ៉ាងទៅអញ្ចឹងកាលណាយើងលេប5ដងវាចូលប្រមាណហ៎វាចូល5000មីលីក្រាមវាស្មើនឹង5ក្រាមលើកម្រិតបាត់អញ្ចឹងទោះបីជាក្នុងមួយថ្ងៃយើងអាចលេបបាន4ដង5ដងប៉ុន្តែក្នុងម្ដងយើងត្រូវសម្រួលកម្រិតវាឲ្យត្រឹមត្រូវបើមិនជាយើងចង់លេបមួយថ្ងៃ5ដងទៅ6ដងក្នុងការលេបម្ដងសម្រាប់មនុស្សធំយើងលេបតែមួយគ្រាប់កម្រិត500មីលីក្រាមបានហើយតែបើយើងលេបអាកម្រិត1000មីលីក្រាមខ្ញុំសុំឲ្យអ្នកនរអគ្នាប្រើតែ3ដងក្នុងមួយថ្ងៃគឺបានហើយបើអ្នកប្រើនៅពេលព្រឹកពេលថ្ងៃពេលល្ងាចឬក៏ពាក់កណ្ដាលយប់ម្ដងទៀតយើងប្រើត្រឹមតែ500មីលីក្រាមទៀតទៅបានហើយកុំឲ្យវាលើកម្រិតណាប៉ុន្តែសម្រាប់ក្មេងកម្រិតដែលយើងប្រើខ្ពស់បំផុតក្នុងមួយថ្ងៃខ្ញុំបញ្ជាក់មកវិញគឺ60មីលីក្រាមក្នុងមួយគីឡូក្នុងមួយថ្ងៃអញ្ចឹងកូនយើងប្រមាណគីឡូយើងយកទម្ងន់របស់កូនយើងគុណជាមួយនឹង60ទៅយើងឃើញថាក្នុងមួយថ្ងៃយើងអាចឲ្យខ្ពស់បំផុតធំប្រមាណមីលីក្រាមអញ្ចឹងយើងធ្វើម៉េចកុំឲ្យផ្ដល់ឲ្យកូននឹងលើសពីកម្រិតនឹងហើយក្នុងការផ្ដល់ឲ្យម្ដងអាមិញយើងនិយាយពីកម្រិតក្នុងមួយថ្ងៃឥឡូវយើងនិយាយពីកម្រិតក្នុងការផ្ដល់ឲ្យម្ដងវិញសម្រាប់ក្មេងក្នុងការផ្ដល់ឲ្យម្ដងគឺកម្រិតចាប់ពី10ទៅ15មីលីក្រាមក្នុងមួយគីឡូក្នុងការផ្ដល់ឲ្យម្ដងហើយហ្នឹងវាបែងចែកទេបើសិនកូនយើងមិនសូវក្ដៅយើងឲ្យត្រឹម10មីលីក្រាមក្នុងមួយគីឡូទៅបានហើយតែបើកូនយើងរៀងក្តៅខ្លាំងបន្តិចទៅយើងឲ្យត្រឹម13 14អញ្ចឹងទៅតែបើកូនយើងក្តៅខ្លាំងមែនទែនយើងឲ្យ15ហ្មងទៅ15មីលីក្រាមក្នុងមួយគីឡូកូនយើងប្រមាណគីឡូយើងគូននឹង15ទៅយើងក្នុងម្ដងយើងឲ្យប៉ុណ្ណឹងកាលណាយើងគូនឃើញគឺយើងឲ្យប៉ុណ្ណឹងយើងឲ្យតាន់ឡើយហ្នឹងណាអាហ្នឹងតាកតងជាមួយថ្នាំគ្រាប់កាលណាយើងគូនទៅយើងឃើញកម្រិតឲ្យត្រូវឲ្យហើយប៉ុន្តែបើសិនថ្នាំហ្នឹងជាប្រភេទសេរ៉ូវិញអ្នកនរអគ្នាទៅមើលវីដេអូខ្ញុំខាងដើមខ្ញុំធ្លាប់ធ្វើឲ្យម្ដងហីគេគណនាមិនគេឲ្យមិនទៅមើលវីដេអូហ្នឹងទៅនឹងចេះហើយអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំចង់ចែកម្ល៉េះតែប៉ុណ្ណឹងពីព្រោះថាឃើញបងប្អូនជាប្រវត្តិយើងគាត់ប្រើថ្នាំនឹងហៀនដល់យើងមិនដឹងពីរបៀបមិនដឹងពីកម្រិតនៃការប្រើត្រឹមត្រូវមួយទៀតអ្នកខ្លះកូនក្មេងតូចទេត្រឹម3 4ឆ្នាំឯងគាត់ឲ្យម្ដងមួយគ្រាប់លេខ500មីលីក្រាមអញ្ចឹងកាលណាយើងឲ្យអញ្ចឹងវាអាចធ្វើឲ្យក្មេងនឹងពុលកាលណាពុលវាធ្វើខូចថ្លើមវាធ្វើឲ្យក្មេងនឹងអាចគ្រោះថ្នាក់ដល់ជីវិតបានអញ្ចឹងឪពុកម្ដាយទាំងអស់នៅពេលដែលមានកូនតូចតូចជាធម្មតាយើងដឹងហើយអាការៈក្តៅខ្លួនគឺតែងតែជួបប្រទះហើយកូនយើងតូចតូចជាធម្មតាមិនស្រួលក្នុងមួយខែកូនខ្លះឈឺ5 6ដងអីក៏មានដែរអញ្ចឹងកាលណាអ្នកនរអគ្នាចេះនៅវីដេអូនេះពីរបៀបនៃការប្រើថ្នាំនេះអ្នកនរអគ្នានឹងលែងបារម្ភហើយក្រោយពេលដែលយើងឲ្យថ្នាំកូនយើងហើយអញ្ចឹងទៅវាធូរស្បើយស្អាតខាងស្អាតអីយើងអាចទៅជួបពេទ្យបានបើនេះថាវាអាចបន្តទាល់មកគ្រាដែរណាឧទាហរណ៍ថាយប់ប្រឡប់ក្តៅអីអញ្ចឹងបើមិនជាយើងមិនឲ្យថ្នាំកូនយើងនឹងដេកញាក់ស៊ូមស៊ូអាចបកាច់ប៉ុន្តែបើយើងចេះឲ្យថ្នាំ
យើងអាចឲ្យវាត្រជាក់សិនទៅចាំដល់ពេលស្អែកឡើងចាំទៅជួបពេទ្យទៅអានឹងវាសុវត្ថិភាពសម្រាប់យើងក្នុងការធ្វើដំណើរយប់ប្រឡប់អញ្ចឹងនៅក្នុងវីដេអូនេះគឺចំណែកសុខភាពទូទៅសូមចែកម្ដងទៅប៉ុណ្ណឹងជើងខ្ញុំសូមអរគុណសូមជម្រាបលា